ป็นนั่งยืนสควอตในจมอยปิดพิติหนือโอ้พิติพิติยืนสควอตปอดตั้งปีนยมเธอสันซอกโอ้พิติตามประตูใหญ่อ๋อหมองนะบ่งกอดพระโอนยมมาชนะบ้ากอดพระโอนยมมาชนะปันได้กอดประลุกศิลปะมุนยมกอดประลองการพิธีแคมเดนไอดอลนั่งมุนยมเด็ดกอดประลองระดับการที่ปีให้ยมประลองระดับการที่บุญปันได้กำลังเปย์ได้ยมเฉียงนึตามตามภาพตามไอ้นั่งโนบ่ตะคอยวิ่งไปได้ยมเธอสั่นสกอยมสกอร์กอดบาดได้ยมเคยกอดประลองบาดได้ให้เนื้อไปได้ยมประโลลิมติกเมย์ตุ่มลีประวัติสกอร์โทสปิติตั้งปีครูนเทวจิสันเตศกនៅក្នុងកម្មវិធីមួយតារាចម្រៀងលីមតិកមេបានទម្លាយប្រវត្តិស្គាល់តារាចម្រៀងថោសុភិតទីដោយបញ្ជាក់ថាអ្នកទាំងពីរស្គាល់គ្នាជិត10ឆ្នាំមកហើយតាំងពីខ្លួនធ្វើការជាសន្តិសុខចំណែកឯការហៅភិតិថាបងទាំងអាយុប្អូនខ្លួនដោយសារតែភិតិប្រលោកអាជីពសិល្បៈមុនលោកនិងការឲ្យតម្លៃទៅកាន់តារាចម្រៀងរូបនេះកាលពីយប់ថ្ងៃទី17វិច្ឆិកាតារាចម្រៀងលីមតិកមេម្ចាស់ពាន Cambodian Idol រដូវកាលទី4ត្រូវបានអញ្ជើញធ្វើជាតារាកិត្តិយសនៅក្នុងកម្មវិធីតាមត្រេនដើម្បីជីកសួរនឹងការចែករំលែកពីអតីតកាលបទពិសោធន៍និងភាពជោគជ័យក្នុងអាជីពសិល្បៈក្នុងកម្មវិធីនេះដែរលីមតិកមេបានទម្លាយប្រវត្តិនៃការស្គាល់គ្នារបស់លោកជាមួយថុលសុភិតិប្រាប់ទស្សនិកជនដោយបានបញ្ជាក់ថារូបគេស្គាល់ភិតិតាំងពីខ្លួនធ្វើការជាសន្តិសុខហើយគិតមកទល់ពេលនេះជិត10ឆ្នាំមកហើយតិចមែងបាននិយាយថាភិតិប្អូនលោកមួយឆ្នាំប៉ុន្តែប្រឡងសិល្បៈមុនលោកភិតិបានប្រឡងកម្មវិធី Cambodian Idol តាំងពីរដូវកាលទី2ចំណែកឯខ្លួនទៅប្រឡងរដូវកាលទី4បើលោកច្រៀងនៅតាមផាប់ធ្វើជាសន្តិសុខលោកបានស្គាល់ភិតិបាត់ទៅហើយលោកពេលមានឱកាសបានច្រៀងនៅផាប់ធ្វើឲ្យខ្លួនចាប់ទុកភិតិជារៀងច្បងបាត់ទៅហើយតិចមែងរៀបរាប់ទៀតថាពេលឃើញភិតិលេងហ្គីតានៅសួនច្បារវត្តបទុមខ្លួនបានទៅសួរភិតិពីបទពិសោធន៍ផ្សេងៗហើយហៅថាបងតែម្ដងម្ចាស់ពីរូបនេះបានឲ្យដឹងទៀតថាការហៅបងទៅកាន់ភិតិនេះខ្លួនមិនគិតពីអាយុទេគិតពីបទពិសោធន៍ការហៅបងមិនមែនជាការខ្លាចរអាអីទេគឺការឲ្យតម្លៃខណៈអ្នកទាំងពីរស្គាល់គ្នាជិត10ឆ្នាំមកហើយជាមួយគ្នានេះដែរលីមតិកមេបាននិយាយដែរថាខ្លួនធ្លាប់បាក់ទឹកចិត្តខ្លះក្នុងការប្រឡូកសិល្បៈតាមផាប់ធ្វើការឲ្យគេ 4-5 ខែមិនបានលុយនិងមិនបានធ្វើជាបុគ្គលិកពេញសិទ្ធិទើបចង់លាឈប់ប៉ុន្តែដោយសារតែការលើកទឹកចិត្តភិតិនិងលោករីណូតកុំឲ្យខ្លួនបោះបង់តស៊ូជាមួយគ្នាចែកគ្នាទៅតាមលទ្ធភាពដែលខ្លួនមានទើបលោកវើចូលជាងនៅតាមផាប់វិញគូបញ្ជាក់ថាអំឡុងពេលប្រឡងនិងក្រោយពេលប្រឡងហ្វេនហ្វេនរបស់ភិតិនិងតិចមេងមួយចំនួនបានបង្កសកម្មភាពសម្ដីជាមួយគ្នានៅលើប្រព័ន្ធផ្សព្វផ្សាយប៉ុន្តែទោះជាយ៉ាងណាពួកគេទាំងពីរនាក់ពុំមានរឿងរកាំរកូសឡើយខណៈមិត្តភាពរបស់អ្នកទាំងពីរនៅតែល្អដូចដើម